ចលនាជ្រុលនិយមនៅក្នុងប្រទេសយើងនៅបន្តមាននៅឡើយចលនាជ្រុលនិយមគឺជាឫសគល់និងជាគ្រោះថ្នាក់សម្រាប់ប្រទេសជាតិសូម្បីតែប្រទេសបារាំងប្រធានាធិបតីបារាំងទើបនឹងប្រកាសប្រមាណថ្ងៃមុនថាការបោះឆ្នោតនៅពេលខាងមុខនេះប្រសិនបើបកស្រាំនិយមជ្រុលនិងឆ្វេងនិយមជ្រុលឈ្នះឆ្នោតលទ្ធភាពនៃសង្គ្រាមស៊ីវិលនឹងអាចកើតមាននៅក្នុងប្រទេសបារាំងដូច្នេះតាមរយៈនៃមូលហេតុដែលប្រទេសបារាំងធ្លាប់មានសន្តិភាពរាប់រយឆ្នាំហ៊ានប្រកាសថាបើក្រុមជ្រុលនិយមឈ្នះឆ្នោតលទ្ធភាពនឹងកើតមានសង្គ្រាមស៊ីវិលតើកម្ពុជាមានហេតុផលនឹងនិយាយដូចគ្នានេះទេច្បាស់ជាមានហេតុផលនឹងនិយាយបែបនេះថាបើក្រុមជ្រុលនិយមនៅបន្តគឺយើងនឹងបន្តឆ្លងកាត់នៅការលំបាកដែលធ្វើឲ្យប្រជាជនអាចហូរឈាមសារជាថ្មីម្ដងទៀតក្នុងនេះខ្ញុំក៏សូមបញ្ជាក់ទុកជាមុនថាការប្រួយផ្ដើមគំនិតដើម្បីបង្កើតរដ្ឋាភិបាលនិរទេសនៅក្រៅប្រទេសកំពុងចាប់ផ្ដើមហើយខ្ញុំសូមយកឱកាសនេះបញ្ជាក់ជូនជាព័ត៌មានសម្រាប់អ្នកក្នុងប្រទេសឲ្យបានជ្រាបថាបាក់ណាក៏ដោយអ្នកណាក៏ដោយដែលមានទំនាក់ទំនងជាមួយនឹងរដ្ឋាភិបាលដែលបង្កើតនៅឯបរទេសនៅពេលប្រសិនបង្កើតឡើងនៅពេលខាងមុខតាមការគ្រោងទុករបស់គេយើងត្រូវតែកម្ចាត់ចោលភ្លាមរំសាយចោលភ្លាមនៅអង្គការចាត់តាំងបាក់ណាក៏ដោយដែលនៅក្នុងប្រទេសនេះគឺជារឿងចាំបាច់ដើម្បីធានាការពារយើងបានហើយហើយពួកគេមានក្បាលម៉ាស៊ីនជារដ្ឋាភិបាលនៅក្រៅប្រទេសហើយមានសមាជិកធ្វើសកម្មភាពនៅក្នុងប្រទេសនោះបានទេដូច្នេះខ្ញុំសូមអព្ភិលទៅចំពោះរាជរដ្ឋាភិបាលពិនិត្យពិចារណាលើរឿងនេះវិសាស្ត្រនកម្មច្បាប់តាក់ទងនឹងច្បាប់បង្កើតគណៈបកនយោបាយនិងច្បាប់ដទៃទៀតប្រសិនបើពួកគេបង្កើតនៅរដ្ឋាភិបាលនេះទេក្រុមក៏ទទួលបានទៅព័ត៌មានដែលពួកគេកំពុងចលនាបង្កើតឡើងរបស់ដែលហៅថារដ្ឋាភិបាលនេះទេបើអ្នកឯងមានរដ្ឋាភិបាលយើងក៏មិនអាចទុកគណៈបកនយោបាយឲ្យស្របច្បាប់បានតទៅទៀតដែរនេះគឺជារឿងដែលយើងចាំបាច់ត្រូវធ្វើយើងត្រូវហ៊ានលះបង់ត្រូវហ៊ានធ្វើនៅអ្វីៗដើម្បីការពារនៅសន្តិភាពសម្រាប់ប្រជាជាតិរបស់យើងយើងបានបាត់បង់សន្តិភាពរយៈពេលវែងយើងទើបមានសន្តិភាពរយៈពេលជាង25ឆ្នាំយើងមិនខ្លាចនឹងបង់តម្លៃណាក៏ដោយដើម្បីនឹងទប់ស្កាត់នៅចរន្តជលនិយមដែលបង្កើតឡើងនៅស្ថានភាពគ្រោះថ្នាក់សម្រាប់ប្រទេសជាតិនោះឡើយ